តែបងនឹងរូបស្រីលៀងក្លាក់ខ្លាំងណាស់តើអូនកំពុងតែធ្វើអ្វីបងនឹកអូនធួធ្ងោរកមាសនឹងរូបអូនក្រុមវេលាអូនដឹងទេថាបងស្រឡាញ់អូនប៉ុណ្ណាបាត់ជីវាជីវិតបងរងក៏គ្មានណៃសង្ឃឹមវាយោដងហើយប្រាប់ស្រីថាបងនឹកតែរូបអូនណាពុំហ៊ានមនុស្សស្រីម្នាក់នេះតែងតែមើលថែបងពេលបងវិបាកចិត្តស្មុគស្មាញម្ដងម្ដងអូនសើផងអូនយំផងចង់ឲ្យបងញញឹមអូនតែងនិយាយថាកុំជួយមនុស្សកុំចិត្តទេអស់សង្ឃឹមអូនជានារីដែលធ្វើឲ្យបងស្គាល់ច្បាស់ស្នេហាព្រួយបារម្ភពីបងពីដែលឆ្ងាយពីកាយាពេលនេះទើបនឹងថាក្តីស្នេហាមានតម្លៃសុំទុកពីមុនដែលបងខុសឆ្គងមិនសេះរវល់ពីស្រីពេលនេះវេលានេះបងសូមសន្យាលះបងក្រុមយ៉ាងជប់ទំនុសាវៈជប់តែចារកកសាជប់តែញ៉ែស្រីឯណាយើងវេលាបងទាំងអស់សាងអនុសាសនាគ្នានៅតែគិតថាខ្លួនឯងនៅតែក្នុងក្តីស្រមៃពេលដែលអូនប្រាប់ថាស្នេហ៍ទៅបងយល់សតតែថាតែទោះបីជាយ៉ាងណាបងអរគុណដល់ពងនេះអរគុណដល់ព្រេងវាស្នេហ៍យើងគឺជាសង្សារនឹងគ្នានឹងណាមីមេនឹកណាមីស្នេហ៍សង្ឃឹមថាអូនមិនលើបងនេះហើយមិនជួយពីអត្តន័យអនុសាវរីយ៍បងនឹងប្រលឹងមកខំរសេនៅបបនឹងមើលផងបានទេតាបានទេអត់តែតែកុំភ្លេចអស់កុំទៅខ្វល់ឲ្យពីសេចិត្តចាប់ដៃគ្នាសាងស្នេហាកុំទៅខ្វល់អ្នកដទៃគេនិយាយក្រពីបងព្រោះចង់ឲ្យយើងបែកគ្នាបងមិនខ្វល់ពីយើងអីប៉ុន្តែគេធ្វើអូនវាគ្នាបងតែនារសាអូនស្មាននឹងជីវិតបងជួយបងទៅយកមកឡៃយកមក everything baby បងនិយាយឲ្យតាប្រលឹងស្នេហ៍សុំសង្ឃឹមថាអូននឹងយល់ចិត្តហើយស្រឡាញ់រូបបងបងមិនចង់បានអ្វីក្រៅពីស្នេហាពិតហាក់តែលេខថាមីសើពន្លឺស្រឡាញ់រូបអូនអស់មួយជីវិតណាពុំងៀ